ឬមិនតាន់ចាប់ទេខណៈធ្លាយព័ត៌មានថាផ្ទាំងប៉ាណូរបស់ក្រុមហ៊ុនត្រីដាណាដាក់កាត់ទៅទាំងផ្លូវត្រូវអាជ្ញាធររស់នោះពេលនេះស្រាប់តែលោកស្រីត្រីដាណាបង្ហោះសារបែបនេះនៅមុននេះបន្តិចនៅលើគណៈនៃបណ្ដាញសង្គម Facebook ដាក់កាត់ទៅទាំងផ្លូវត្រូវអាជ្ញាធរចុះរុះរើព្រោះមិនទាន់មានច្បាប់អនុញ្ញាតបើជាលួចដាក់ដោយគ្មានអាជ្ញាធរជំនាញដឹងលើនេះជាព័ត៌មានបឋមស្របពេលជាមួយគ្នានេះដែរគេក៏ឃើញមានមហាជនជាច្រើនបានលើកឡើងជាសំណួរងឿងឆ្ងល់ថាអយុធធម៌ណាស់ក្នុងនាមខ្ញុំជាម្ចាស់ក្រុមហ៊ុនដូចគ្នាយើងមានច្បាប់ត្រឹមត្រូវយើងបងពន្ធត្រឹមត្រូវដោយមួយខែមួយខែរាប់ម៉ឺនដុល្លារចូលរត់ចុះក្រុមហ៊ុនស្រាបៀរក្រុមហ៊
rap tai luk srei Tridana ban bonghos sa ru ko phchop chmuoy ning samnei tha kom toan al o neak pai jeung krom hun Tridana an oy chop knong bantot krohom ni san mon khop bomnong hai pi pru krom hun Dana Tri chap tang pi thngai bangkaot dombong rohom ma dao pachban keu mon dae mien pravot mon bong pun chun rot no te ដែលឡែកនៅក្នុងបន្ទាត់ក្រហមនោះបានបញ្ជាក់យ៉ាងដូចនេះថាតម្លៃជាមួយនឹងលក្ខខណ្ឌផ្សេងៗនិងការបង់ប្រាក់មានសុពលភាពរយៈពេល1ឆ្នាំទៅលើភាគីកអ្នកលក់សេវាកម្មផ្សព្វផ្សាយនិងផ្ដល់នៅសេវាកម្មផ្សព្វផ្សាយរយៈពេល1ឆ្នាំស្មើនឹង12ខែ2សេវាកម្មជួសជុលទៅលើទីតាំងការដ្ឋានស្លាកផ្ទាំងប៉ាណូរូបភាពដែលបិទផ្សាយ មានការរហែកឬដាច់ភ្លើងបំភ្លឺនៅទីតាំងស្លាកប៉ាណូក្នុងកំឡុងពេលនៃកិច្ចសន្យា3បង់ពុនផ្សព្វផ្សាយពាណិជ្ជកម្មសម្រាប់រាជធានីខេត្ត4បង់ពុនចរន្ត5បង់ពុនសំច្បាប់ទីតាំងរយៈពេល1ឆ្នាំពេញ6បង់ថ្លៃភ្លើងសម្រាប់បំភ្លឺប៉ាណូបើកពីម៉ោង6ល្ងាចដល់ម៉ោង10យប់7 ធ្វើការព្រីនរូបភាពផ្សព្វផ្សាយដែលបានមកពីភាគីអ្នកទិញសេវាកម្មផ្សព្វផ្សាយនិងដំឡើងជូនដោយឥតគិតថ្លៃចំនួន2ដងក្នុងពេលនៃកិច្ចសន្យាគឺចាប់ពីពេលផ្ដើមកិច្ចសន្យាចំនួន 2 ផ្ទាំងមកក្រោយ6ខែបន្ទាប់ពីព្រីនលើកទី2ចំនួន 2 ផ្ទាំងមកក្រោយខភាគីបន្ទាប់ពីចុះកិច្ចសន្យារួចភាគីទាំងពីរគ្មានសិទ្ធ រំលោភកិច្ចសន្យានេះឡើយលុះត្រាតែមានកិច្ចប្រឹងប្រែងជាលិលាអសររវាងភាគីទាំងពីរបាទអង្គភូមិពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទនេះគឺជាចំណុចក្រហមដែលលោកស្រីត្រីដាណាគាត់បានភ្ជាប់ទៅនឹងសំណេរដែលលោកស្រីបានលើកឡើងថាអ្នកដែលចង់បែងជើងក្រុមហ៊ុនដាណាត្រីនឹងគឺថាកុំតាន់អាល់អអីបាទអានឲ្យចប់ក្នុង បន្ទាត់ក្រហមនេះសិនទៅបាទហើយក្នុងបន្ទាត់ក្រហមនោះគឺខ្ញុំបានអានជម្រាបជូនដល់អង្គភូមិពុកម៉ែបងប្អូនទាំងអស់គ្នាហើយគឺជាលក្ខខណ្ឌរវាងក្រុមហ៊ុនអ្នកលក់សេវាកម្មផ្សព្វផ្សាយជាមួយនឹងក្រុមហ៊ុនត្រីដាណាដូច្នេះមានន័យថាគាត់មានលក្ខណៈគតិយុត្តគ្រប់គ្រាន់ក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មរបស់គាត់នៅតាមគ្រប់រាជធានីខេត្តទាំងអស់បាទហើយយ៉ាងណាតាក់ទងទៅនឹងរឿងដែលថា ប៉ាណូរបស់លោកស្រីត្រូវអាជ្ញាធររុះរើនៅខេត្តបៃលិននោះយើងនឹងរងចាំការបំភ្លឺពីអាជ្ញាធរដោយសំអាងថាមិនទាន់មានច្បាប់អនុញ្ញាតត្រឹមត្រូវនោះថាតើវាជារឿងពិតឬក៏យ៉ាងណាក៏ព្រោះថាខាងភាគីរបស់លោកស្រីត្រីដាណានឹងក៏គាត់បានបង្ហាញនៅឯកសារពាក់ព័ន្ធទៅនឹងរឿងជួលសេវាកម្មផ្សព្វផ្សាយផលិតផលរបស់គាត់ដែរបាទអញ្ចឹងមានតែយើងរងចាំការបំភ្លឺពីអាជ្ញាធរនៅក្នុងខេត្តបៃលិនហ្នឹងថាតើជាមូលហេតុអ្វីឲ
បាទហើយចំពោះអត្តបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា